សុំគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីបុគ្គលិកធនធានគេម្នាក់ត្រូវបានរកឃើញឆ្លងកូវីដ -19 នៅព្រឹកនេះក្រសួងសុខាភិបាលបានប្រកាសព្រឹកនេះថាកម្ពុជាមានករណីឆ្លងកូវីដ -19 ចំនួន2នាក់ដែលពាក់ព័ន្ធនឹងព្រឹត្តិការណ៍សហគមន៍28ខែកញ្ញា ក្នុងនោះម្នាក់ជាស្ត្រីអាយុ23ឆ្នាំនៅសង្កាត់វៀលស្បើនិងមួយរូបទៀតជាប្អូនស្រីបង្កอดរបស់អ្នកជំនួយដែលផ្ទុកមុនកេនេះមានអាយុ21ឆ្នាំជាបុគ្គលិកធនីកាកាថេយូណៃតេតរីតនីភ្នំពេញក្រោយរកឃើញករណីនេះរាជរដ្ឋាភិបាលបានសម្រេចបិទធនីកានេះ14ថ្ងៃគិតចាប់ពីថ្ងៃទី3ធ្នូនេះ ដូចនេះចំនួនអ្នកឆ្លង Covid-19 នៅក្នុងសហគមន៍បានកើនឡើងរហូតដល់19អ្នកហើយគិតត្រឹមថ្ងៃទី3ធ្នូនេះកម្ពុជាមានករណីឆ្លង Covid-19 សរុប331អ្នកក្នុងនោះជាសាស្ត្រ334អ្នកចាតเตងជាមួយនឹងមេរោគ Covid-19 អាប់ដេតត្រឹមថ្ងៃទី3ខែធ្នូនេះបានរោគឃើញបន្ថែមទៀតចំនួន2អ្នកគឺជាស្ត្រីដូចគ្នា ដោយទីមួយគឺជាស្ត្រីអាយុ23ឆ្នាំនៅសង្កាត់វាលស្បូវចំណែកឯម្នាក់ទៀតគឺជាប្អូនស្រីបង្កើតរបស់ស្ត្រីដែលគាត់មានផ្ទុក COVID-19 មុនគេគឺជាភរិយាអនុប្រធាននាយកដ្ឋានពលធនីកាមានអាយុ21ឆ្នាំហើយជាពិសេសនោះគឺជាបុគ្គលិកធនីកាមួយដែលមានឈ្មោះថាកាថេយូណៃតេតនៅរាជធានីភ្នំពេញ ពេលនេះក្រសួងក៏បានចេញវិធានការផ្អាកធនាគារនេះគឺចំនួន14ថ្ងៃគិតចាប់ពីថ្ងៃទី3ខែធ្នូនេះតទៅចំនួនអ្នកឆ្លង Covid-19 នៅក្នុងសហគមន៍28វិជាការនោះឥឡូវនេះបានកើនឡើង19អ្នកហើយគិតត្រឹមថ្ងៃទី3ធ្នូហើយករណីឆ្លង Covid-19 សរុបនៅក្នុងប្រទេសគឺចំនួន331អ្នកក្នុងនោះបានជាសះស្បើយចំនួន304អ្នក ចំណែកឯអ្នកជំន្គកំពុងតែសម្រាប់ព្យាបាលនៅមន្ទីរពេទ្យខ្មែរសូវៀតរាជធានីភ្នំពេញចាហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានជាបន្តទៀតដែលតេកតងទៅនឹងអញនោះអុកញ៉ានឹមវណ្ណណ័តដែលជាកូនស្រីលោកជុំតាវហ៊ុនស៊ីណាតព្រមមានຈັດការតាមផ្លូវច្បាប់ចំពោះអុកញ៉ាអៀនសៀមៃបើនៅតែបន្តធ្វើរឿងនេះទៀត ជាចង់ដឹងថាតើប្រមៀនរឿងអ្វីនោះឥឡូវយើងតាមដានព័ត៌មានលំអិតទាំងអស់គ្នាមានការភញផ្អើលទាំងយប់ដោយអង្គញ្ញានិមវណ្ណៈបានសរសេរបង្ហោះនៅលើ Facebook តាមកញ្ញានីផ្តល់ខ្លួនដែលមានខ្លឹមផ្សារទាំងស្រុងថាសារនេះភញជនចម្ពោះបុគ្គលឈ្មោះអៀនសៀមៃដែលមានងារជាអង្គញ្ញានឹងគេដៃ គន្លងមកខ្ញុំធ្លាប់បានស្គាល់និងធ្លាប់គិតថាជាមនុស្សដែលអាចរាប់អានបានតែបន្ទាប់ពីបានស្គាល់មួយរយៈគន្លងមកឃើញថាมันអាចបន្តរាប់អានបានទៀតទេហើយក៏มันចង់មានបញ្ហាអ្វីនឹងគ្នាដែរតែនៅថ្ងៃនេះខ្ញុំបានលើកសំឡេងអ្នកនិយីពីឈ្មោះរបស់ខ្ញុំក្នុងការឡាយលើបណ្ដាញសង្គម Facebook ដូច្នេះសូមបញ្ឈប់ជាបន្តរលកការនិយាយអ្វីទាំងអស់ដែលមានការតិកតងនឹងឈ្មោះខ្ញុំចាប់ពីវិនាទីនេះតទៅ។បើមិនដូច្នោះទេលិខិតផ្លូវច្បាប់នឹងរងចាំស្វាកុំអកញ្ញាអៀនសៀមៃហើយ។គួររំលឹកផងដែរថាកាលពីយប់មិញអកញ្ញាអៀនសៀមៃបានធ្វើការ Live Video ដើម្បីឆ្លើយតបទៅកាន់លោកជុំតាវហ៊ុនស៊ីណានដែលត្រូវជាម្ដាយរបស់អកញ្ញានឹងវណ្ណៈហើយនៅក្នុងការ Live Video នោះ អុកញ៉ាអៀនស៊ីមីក៏បានលើកឡើងនៅឈ្មោះរបស់អុកញ៉ានឹមវណ្ណៈផងដែរចារឿងរ៉ាវក៏ក្រោកបណ្ដាញសង្គមតាក់ទងជាមួយនឹងអុកញ៉ាអៀនស៊ីមីបានឆ្លើយតបទៅកັນលោកជុំតាវហ៊ុនស៊ីណ่าតាក់ទងជាមួយនឹងការ riscon នៅក្នុងបណ្ដាញសង្គមយ៉ាងណាមិញបន្តពីធ្វើការឡាយឆ្លើយតបជាមួយនឹងលោកជុំតាវហ៊ុនស៊ីណាត់ហើយនោះស្រាប់តែអុកញ៉ានឹមវណ្ណៈដែលគេស្គាល់ថាគឺជាកូនស្រីបង្កាត់របស់លោកជុំតាវហ៊ុនស៊ីណានបានចេញសារទាំងយប់ ព្រមមានប្តឹងអគញាអៀនស៊ីមីបើសិនជាលើក្រោយហ៊ានយកឈ្មោះរបស់អគញា nlm វណ្ណៈមកនិយាយទៀតនឹងធ្វើការតាមផ្លូវច្បាប់មែនតើហើយចាយើងរងចាំមើលទាំងអស់គ្នាថាតើរឿងនេះនឹងចប់ទៅបែបណាចាហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា